អនុស្សិ្ដីទួស្តេកកជននឹងប្រិមិតតាបរមីនកោត្រា গন ជាទីមេត្រីថ្ងៃនេះថ្ងៃអង្គារ9កើតខែផលគុនឆ្នាំខាចតវសាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី28ខែកុម្ភៈឆ្នាំ2023នាងគឹមរៈស្មីសំយូមីតេការបរមីនដោយតទៅបរមីនជាតិសម្តេចតេជោហ៊ុនសែនភាពសបៃរីរាយថាទេសចរផ្ទៃក្នុងកម្ពុជាដែលដើរកំសាន្តនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យរៀងរាល់សប្តាហ៍មិនក្រោម100,000នាក់ទេបញ្ជូនខ្លួន ត្រីមិញអ្នកទៅកាន់តលាការពពួនការបង្ក្រាបទីតាំងម៉ាសាកោសជប់បង្កប់សេវាផ្លូវភេទបរិះម្នាក់អសងសាយទៅចិត្តប្រពន្ធរត់ចោលចងកោសំឡាប់ខ្លួនមិនសារទុកកូនប្រុស2នាក់ព័រមានអន្តរជាតិមជ្ឈមប៉វៀតណាម នឹងបើកកិច្ចប្រជុំដើម្បីជ្រើសរើសប្រធាននាយកប្តីថ្មីចំនួនលោកងៀងស៊ុនហ្វុកដែលបានលាលែងពីដំណែងអាមេរិកនឹងចិនត្រូវរក្សាទំនាក់ទំនោញយោធាដើម្បីបញ្ជិះភាពតានតឹងកាន់តែខ្លាំងសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលជាបាននឹងថែរក្សាសម្រស់ដោយ V handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដ៏មានប្រសិទ្ធភាព100% V handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប PRP ក្នុងឆ្នាំមួយវែងមកពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អ លក់ដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយវី hand made ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 099 91 81 87បរមជាតិសម្រាប់ទីជហ៊ុនសែនភាពសបាយរីករាយថាទិសចោបទៅក្នុងកម្មជីដាលដើកំសាន្តនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យ រៀងរាល់សប្តាហ៍មិនក្រោម30ម៉ឺនអ្នកនោះទេសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសថាសន្តិការនីមួយៗគូក្លាយជាទីផ្សាររបស់ប្រជាកសិករដោយសម្តេចតេជោហ៊ុនសែនបញ្ជាក់ថាចរន្តនៃទេសចរបច្ចុប្បន្នចាប់ផ្ដើមមានកំណើនគួរឲ្យកត់សម្គាល់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រិយរាជជនចក្រកម្ពុជាបានថ្លែងបែបនេះក្នុងអញ្ជើញជាអធិបតីក្នុងទិវាទីក្រុងស្អាតលើកទី11ឆ្នាំ2023ក្រោមប្រធានបទទី ស្ថាប័នបដិសន្តារគិច្ចល្អនៃជាតិភ្នះកម្ពុជាមកដល់ភៀកកកដៅនឹងពិធីប្រកាស JLP ទីក្រុងស្អាតលើកទី3នៅសន្តាគារសុខាភ្នំពេញនារសៀលថ្ងៃច័ន្ទទី27ខែកុម្ភៈឆ្នាំ2023សម្ដេចឌីជហ៊ុនសែនបានប្រកាសដោយភៀកសបៃរិយរាយថាទេសចរបទេក្នុងកម្ពុជាដែលដើរកំសាន្តនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យរៀងរាល់សប្តាហ៍មិនក្រោម300,000នាក់នោះទេគណៈដែលទេសចរបរទេសក៏កំពុងមានវត្តមាន នៅកម្ពុជានឹងចូលមកជាបន្តបន្ទាប់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចទៅហ៊ុនសែនប្រកាសទទួលយកកូនកូនចៅចៅដែលតែងតែវាប្រហារធ្វើបតកម្មប្រឆាំងរាជរដ្ឋាភិបាលដែលពេលនេះកូនកូនចៅចៅទាំងនោះបានចូលរួមជីវភាពជាមួយគណៈបកប្រជាជនកម្ពុជាបន្ទាប់មើលឃើញពីកំណត់ខ្មៅងងឹតរបបអតីតកាលមិនទទួលព័កគេហើយសម្តេចនឹងជួបជាមួយកូនកូន ចៅចៅទាំងនោះនៅពេលសម្ស្របណាមួយសម្តេចតេជោហ៊ុនសែនអពីលន ிய ដល់ក្រមប្រជាជនទាំងឡាយកំវិលប្រហារកូនកូនចៅចៅដែលមករួមជីវភាពជាមួយគណៈបកប្រជាជនកម្ពុជាសម្តេចបញ្ជាថាការវាយប្រហារកន្លងមកចំពោះអ្នកចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាវាមិនមែនជាដំណើរនៃសកម្មភាពប្រជាធិបតេយ្យនោះទេរាយការណ៍ដោយខ្ញុំបាទពិសិដ្ឋ ព្រះវត្តគោមានសេវាកម្មដូចជាបំតុបស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកផ្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីប្រយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនារថ្ងៃព្រះរាជនៅក្នុងវាលស្មៅបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណ នៅភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017555377ព័ត៌មានជាតិបញ្ជូនខ្លួនស្រ្តីម혼ទៅកាន់តុលាការពាក់ព័ន្ធការបង្រ្កាបទីតាំងម៉ាសាកោះជប់បង្កប់សេវាផ្លូវភេទកម្លាំងនគរបាលជំនាញប្រឆាំងការជួញដូរមនុស្សនិងការពីអានិតិជននៃអគ្គស្នងការនគរបាលជាតិបានបញ្ជូនខ្លួនស្រ្តីម혼ទៅកាន់សាឡាដំបងរាជធានីភ្នំពេញនារសៀលថ្ងៃទី27ខែកុម្ភៈឆ្នាំ2023ដើម្បីຈັດការតាមនីតិវិធីសមាជិកមិនទាន់បញ្ជាក់ពី តតសញ្ញានជនសង្ស័យដែលជាស្រីភេទដែលបញ្ជូនទៅកាន់សាលាដំបងនៅឡៃទីក្រុមហ៊ុនថាទីតាំងម៉ាសានឹងកោះជប់មួយកន្លែងយីហាវ456ដែលលួចបើកបម្រើសេវាកម្មផ្លូវភេទត្រូវបានកម្លាំងនគរបាលចំនាញប្រឆាំងការចុញដូរមនុស្សក្នុងការពីអនិច្ចជននៅអក្សិស្នងការនគរបាលជាតិធ្វើការឆ្មបបង្ក្រាបនៅក្នុងនោះខតមនុស្សបាន5នាក់ដកហុលវត្ថុតាងពាក់ព័ន្ធមួយចំនួនក្នុងប្រនបត្តិការបង្ក្រាបខាងលើនេះដែរបានធ្វើឡើងការពីវិលាម៉ាង8យប់ថ្ងៃ shop ទី24ខែកុម្ភៈឆ្នាំ2023ស្ថិតនៅក្បែរស្តុកក្បាលថ្នល់នៅតាមបណ្ដោយផ្លូវ271ក្នុងសង្កាត់ចាក់អងរ៉ៃលើខណ្ឌមានជ័យរាជធានីភ្នំពេញសមត្ថកិច្ចជំនាញដែលចុះឆ្មាប់បង្ក្រាបទីតាំងម៉ាសាកោះចុបយីហាវ456ខាងលើនេះបាននឹងដឹងថាទីតាំងនេះត្រូវបានកម្លាំងនគរបាលជំនាញបើកការស្រាវជ្រាវជាច្រើនថ្ងៃមកហើយដែលក្នុងនោះមានលួចទទួលបម្រើសេវាផ្លូវភេទបន្តមកក៏រាយការណ៍ទៅថ្នាក់លើសុំកូកាដាក់កម្លាំងដើម្បីចុះបង្ក្រាបតែម្ដង ដោយក្នុងនោះខតមនុស្សស្រីបានចំនួន5នាក់និងមេការម្នាក់និងដកហូតវត្ថុតាងដែលពាក់ព័ន្ធមួយចំនួនក្រោយពីបញ្ចប់ប្រនបត្តិការបង្រ្កាបទីតាំងខាងលើនេះហើយខាងខាងលើត្រូវបានបិទជាបណ្ដោះអាសន្នរាយអាយមនុស្សស្រីចំនួន5នាក់រួមនឹងវត្ថុតាងត្រូវបានកំពុងនគរបាលជំនាញបញ្ជូនទៅកាន់ការិយាល័យប្រឆាំងការជួញដូរមនុស្សក្នុងការពីអានិតិជន អ្នកកស្នងការនគរបាលជាតិដើម្បីរងចាំអនុវត្តបន្តតាមនិតិវិធីបច្ចុប្បន្នកម្លាំងសមត្ថកិច្ចបានជួសស្រ្តីម្នាក់ទៅកាន់សាឡាដងរាជធានីភ្នំពេញដែលកំពុងស្ថិតក្នុងដំណាក់កាលដំណ្នាក់អាយកាបើការស៊ើបសួរនៅឡើយរាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋ Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីមកលម្អិតជាម្សៅធម្មតាដ ᅡ តពីដងត្រឹមតែ10មីក្រងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡើងរ ول កន្តੂររមាស់ធ្វើឲ្យផ្ទៃមុខ mat រលោង មាត់ខៃបែបធម្មជាតិធននឹងទឹកនឹងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនអោយកក់មិនប្រតាក់មិនឡាំខ្លាញ់បរមជាតិបរមម្នាក់សង្ស័យតូចិត្តប្រពន្ធរត់ចោល ចងកសម្ឡាប់ខ្លួនបន្សល់កូនប្រុស២នាក់ហេតុការណ៍នេះបានកើតឡើងការពីវេលាម៉ោង9:40នាទីព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2023នៅចំណុចភូមិខ្នុលឃុំរមៀងតកោលស្រុកស្វាយទាបខេត្តស្វាយរៀងយោងតាមសមាជិកនគរបាលស្រុកបានដឹងថាបរិសុទ្ធកាត់ក្ដីមានឈ្មោះស៊ូពុត អាយុ45ឆ្នាំគោរពរបរហងចាក់មានទិសលំនៅភូមិស្វាយឃុំរមៀងថ្កោលស្រុកស្វាយទៀបខេត្តស្វាយរៀងជាបរិភពពូម៉ាយមានកូនប្រុសក្នុងបន្ទប់ចំនួន2នាក់សមត្ថកិច្ចបានមកជែកធានាបន្ទាប់ពីមានសេចក្តីរាយការណ៍ វិញ្ញាធធោភូមសមាជិកស្រុកបានសហការជាមួយនគរបាលប៉ុស្តិ៍រដ្ឋបាលនិងគ្រូពេទ្យបានចុះមកពិនិត្យស�ស្សបរួចសមាជិកបានសន្និដ្ឋានថាពិតជាបានឆ្លាប់ដោយសារចងកពពកប្រកបមែនដោយបានយកក្រមារចងកនិងដាំព្រិញគណៈមិនមានស្លាកស្នាមអ្វីដែលសមគួរថាជារឿងហេតុការណ៍នោះឡើយយោងតាមស្រ្តីជាប្អូនស្រីបង្កើតបានរៀបរាប់ទាំងទឹកភ្នែកថាមុនពេលកាត់ហេតុមួយថ្ងៃអតីតប្រពន្ធដែលរត់ចោល រយៈពេល3ឆ្នាំបានទូរស័ព្ទមកសួរសុខទុក្ខប្តីហើយនឹងសួររកកូននិយាយជាមួយបនតៃកូនមិននិយាយនោះទេប្រភពបន្តថាក្រៃមកមិនដឹងជានិយាយអ្វីជាមួយអតីតប្រពន្ធតាមទូរស័ព្ទយ៉ាងម៉េចទេស្រាប់តែព្រឹកឡើង ក៏មានការភាផ្អើលថាចងកត់សម្រាប់ខ្លួនក្រោយពីនិស្សស័កសពរួចសមាជិកបានធ្វើកំណត់នៅបានប្រកុលហ្វាប់ឲ្យទៅក្រុមគ្រូសាសញ្ញាតដើម្បីយកទៅធ្វើបន្តតាមប្រពៃណីរៀបកើតដល់ខ្ញុំបាទពិសិដ្ឋស្នាដៃនារីខ្មែរសាលនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័រមៀនអន្តរជាតិមជ្ឈមបាវៀតណាមនិងបានកិច្ចប្រជុំដើម្បីជលើកប្រធានាធបតីថ្មី ចំនួន ਲੋ កវៀងស៊ុនហ្វុកបានលាលែងពីតំណែងយោងតាមប្រភពបានដឹងថាសមាជិកដ៏មានអំណាចទាំង172នៃគណៈកម្មាធិការមជ្ឈមបកគូមីនីវៀតណាមអាចនឹងជួបប្រជុំនៅទីក្រុងហាណូយនៅសប្តាហ៍ក្រោយនេះដើម្បីអនុម័តជ្រើសរើសប្រធានាធិបតីថ្មីអតីតប្រធានរដ្ឋលោកវៀងស៊ុនហ្វុកបានលាលែងពីតំណែងដោយហេតុផលថាលោកដឹងយ៉ាងច្បាស់អំពីទំនួលខុសត្រូវនយោបាយរបស់ប្រមុខរដ្ឋនៅពេលដែល ಮಂತ್ರಿ មួយចំនួនបានបំពានច្បាប់ ប៉ុន្តែឥឡូវមានផលវិបាកធุนធ្ងរបន្តពីនេះរដ្ឋសភានឹងបោះឆ្នោតជ្រើសរើសប្រធានរដ្ឋជាផ្លូវការក្នុងពេលឆាប់ឆាប់នេះប្រហែលជានៅថ្ងៃទី1ខែមិនិលប៉ុន្តែនេះគ្រាន់តែជានីតិវិធីប៉ុណ្ណោះសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី27ខែកុម្ភៈឆ្នាំ2023បានផ្សាយថាប្រភពពីក្រមមន្ត្រីនិងអ្នកការទូតវៀតណាមបាននិយាយថា ត <tess> ំណែងប្រធាននាយកធបតីថ្មីតំណងជាបានទៅលើលោកវកវ៉ាន់ធឿងអាយុ52ឆ្នាំដែលបច្ចុប្បន្នគឺជាសមាជិកមានវ័យក្មេងជាងគេបំផុតនៅក្នុងការិយាល័យនយោបាយនៃគណៈកម្មាធិការមិឈំរបស់បកគូមុនីវៀតណាមលោកធឿងក៏ត្រូវគេមើលឃើញថាជាបុគ្គលដែលមានទំនាក់តំណែងជិតស្និទ្ធជាមួយអគ្គលេខាធិការបកគូមុនីវៀតណាមគឺលោកវៀនហ្វូចុង ដែលជាអ្នកនយោបាយមានឥទ្ធិពលបំផុតនៅក្នុងប្រទេសវៀតណាមផងដែរយុធនីការរបស់សំអាតឧបើពូររលួយនៅប្រទេសវៀតណាមងារពេកលោមម៉ុនីបានមើលឃើញមន្ត្រីសារពរាប់រយនាក់ត្រូវបានសើបអង្កេត ហើយអ្នកនយោបាយជន់ខ្ពស់ជាច្រានត្រូវបានដកហូតតំណែងក្នុងនោះរួមមានអឧបនាយករដ្ឋមន្ត្រី២អ្នកផងដែរកាលពីខែមករាលោកវៀងស៊ុនហ្វុកស្រាប់តែបានលាលែងពីតំណែងប្រធានាធិបតីព្រៀមព្រៀមបន្ទាប់ពីត្រូវបានគណៈបកកូមីនីវៀតណាមទម្លាក់កំហុសសម្រាប់ការប្រព្រឹត្តល្មើសផ្សេងផ្សេងដោយក្រមរដ្ឋមន្ត្រីដែលនៅក្រោមការគ្រប់គ្រងរបស់លោកប្រធានាធិបតីវៀតណាមស្ដេចទីបច្ចុប្បន្នគឺលោកស្រីវុកធីអាញ់ស៊ុនដែលមានទួនាទី ជាអនុប្រធានាធិបតីនៅពេលដែលលោក ফক ល IA លេង២តំណែងរាយការណ៍ដល់ខ្ញុំបាទពិសេសសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលជាបាននឹងថែរក្សាសម្រស់ដោយ V Handmade នៃឯកទេសស្បែកមុខអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងជាបានរបៀប PRP និងថ្នាំមួយវាងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគុំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 09663ដើម8189 09991 8187ព័ត៌មានអន្តរជាតិអាមេរិកនិងចិនត្រូវរក្សាទំនាក់តំណងយោធាដើម្បីបញ្ជាភាពតានតឹងកាន់តែខ្លាំងកាលពីថ្ងៃទី26ខែកុម្ភៈទីប្រកាសសន្តិសុខជាតិអាមេរិកលោកជេកស៊ូលីវិនបាននិយាយថាអាមេរិកនិងចិនចាំបាច់ត្រូវរក្សាបណ្ដាញទំនាក់តំណងយោធាដើម្បីចៀសវាងភាពតានតឹងកាន់ឡើងទីប្រកាសសន្តិសុខជាតិអាមេរិកបាននិយាយថា គីទីងទី2ត្រូវតែមានបណ្ដាញទំនាក់ទំនងយុទ្ធាដើម្បីជៀវាងការកាន់ឡើងជៀវាងការប្រជុំមុខតាមតឹងដាក់គ្នាក្រសួងការបរទេសចិនបានបដិសេធមិនទទួលយកការហៅទូរស័ព្ទពីរដ្ឋមន្ត្រីការបរទេសអាមេរិកលូយអាស្ទីនទីប្រឹក្សាសម្ដីសុខជាតិអាមេរិកជេកស៊ូលីវិនបាននិយាយទៀតថាទំនាក់ទំនងកម្រិតខ្ពស់រវាងភ ieck ីទីងទី2នៅតែរ្សាដដែលដោយសង្កត់ធ្ងន់ថារដ្ឋមន្ត្រីការបរទេសអាមេរិក លោកអានតូនីបលីនខិនមានចំណុចជាមួយប្រធានការិយាល័យមជ្ឈមទទួលបន្តកិច្ចការបរទេសលោកវ៉ាងយីនៅទីក្រុងមូនិចនៅទីក្រុងមូនិចក្នុងពេលសន្និសិទសាន់ដេសុកកាលពីចុងសប្តាហ៍មុនថ្មីថ្មីនេះនៅក្នុងបទសម្ភារជាមួយទូរទស្សន៍ CNN រដ្ឋមន្ត្រីការពារជាតិអាមេរិកលោកលូយអាស្ទីនគាត់បាននិយាយជាមួយសមាភិគិចិនអស់រយៈពេលជាច្រើនខែ ដោយសម្ដែងក្តីសង្ឃឹមថារដ្ឋមន្ត្រីការបរទេសចិនវីហ្វឹងហឺត្រៀមខ្លួនរួចជាស្រេចសម្រាប់កិច្ចពិភាក្សារវាងប្រមុខយោធានៃប្រទេសទាំងពីរតំណ ्ञ តំណងអាមេរិកនឹងចិនការតែតានតឹងឡើងចាប់តាំងពីបាឡុងខចូលក្តៅរបស់ចិនត្រូវបានបាញ់ទម្លាក់ទីក្រុងវ៉ាស៊ីនតោនចាត់ទុកឧបតវហេតុហេតុនេះថាជាការបង្ករហេតុដោយក្រុងពេកានទោះជាយ៉ាងណាក៏ដោយចិនទទួលថា វិជា ба ឡុងស៊ីវលដែលធ្វើការស្រាវជ្រាវវិជាសាស្រ្តរាយការណ៍ដល់ខ្ញុំបាទពីសិស្សតាមបៃតទៅបាន program ថ្មីថ្មីចុងក្រោយតហេតុការនឹងច្បាស់លាស់នៅ program ចិត្តនិងអន្តរជាតិដោយផ្ដាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកូ Triangle New នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច